នៅក្នុងប្រយោគឧទាហរណ៍របស់វិសេសវាក្យៈនិងសាមញ្ញវាក្យៈដូចនៅក្នុងឧទាហរណ៍នេះទានំបិកុសលੰសីលំបិកុសលੰណាទានក៏ជាកុសលសិលក៏ជាកុសលតេសុបនៈសីលੰទានតោវរៈតរាំងបណ្ដាទានកុសលនិងសីលកុសលនោះសីលកុសលតែប៉ុណ្ណោះគឺវាវិសេសជាងទានកុសលកន្លែងត្រង់នេះបើសិនជាលោកគ្រូគិតថាកន្លែងនេះប្រហែលជាមានអីបើណាច្រឡងតគ្នាប្រហែលជាយ៉ាងម៉េចព្រោះឃើញភាគច្រើនដោយលោកគ្រូទៅផ្ទៀងគ្នាជាមួយនឹងខុទ្ទកបាថៈឃើញលោកដាក់មានឲ្យតែប្រយោគតាក់ទងនឹងអារឿងអញ្ចឹងលោកដាក់ហ្មងដាក់អេវៈស័ព្ទដាក់អីយ៉ាងទៅដល់ពេលអញ្ចឹងព្រោះលោកចង់ហាមកនេះចង់ហាមកទៀននេះណាលោកដាក់មកដូចប្រយោគយ៉ាងឧទាហរណ៍មុនអីចឹងលោកដាក់មកដល់ពេលអត់ដាក់អញ្ចឹងក៏ឡើងថាយ៉ាងម៉េចឥឡូវនិមន្តតទៅទៀតឧទាហរណ៍ហ្នឹងព្រះអង្គទុកអានថែមណានៅក្នុងប្រយោគខាងក្រោមនេះគឺគាថាដែលលោកសម្ដែងនេះគឺជាតបាកដីករណៈតបាកដីករណៈនេះវាគូគ្នាជាមួយនឹងអបាកនៈវគ្គៈកាលណាបើក្នុងប្រយោគខាងដើមមានអត្តមិនប្រកបអញ្ចឹងប្រយោគខាងក្រោយគេធ្វើអត្តឲ្យប្រកបគេហៅថាតបាកដីពាក្យថាតបាកដីនេះជាឈ្មោះរបស់ឧបមាទេភាគច្រើនគឺជាឈ្មោះរបស់ឧបមាចោះសំណួរសួរថាហេតុអីបានជានៅក្នុងភាសាហ្នឹងវាមានការប្រៀបធៀបការឧបមាជាដើមតាមពិតទៅបំណងហ្នឹងគឺដើម្បីនឹងបញ្ជាក់អត្តហ្នឹងឲ្យច្បាស់ឧទាហរណ៍ថាអាចារ្យដែរមិនដែលស្គាល់សត្វទីតុយទេប៉ុន្តែលោកគ្រូក៏ប្រាប់ថាអាចារ្យដែរទីតុយហ្នឹងដូចជាសត្វមៀមអញ្ចឹងដើម្បីឲ្យអាចារ្យដែរហ្នឹងស្គាល់សត្វទីតុយហ្នឹងយកមៀមដែលអាចារ្យដែរធ្លាប់ឃើញហ្នឹងមកប្រៀបធៀបណាមកប្រៀបធៀបប្រាប់អញ្ចឹងទៅបានអាចារ្យលោកថាកាលពុបវាក្យៈមានអត្តមិនទាន់ប្រកបបបេអបាកដេយេវៈឧបមាទីហិយ៉ាងបណៈបាកដាំងការណੰតាសៈតបាកដីករៈនាមកੰប៉ុន្តែនៅក្នុងបច្ចមេវាក្យៈមានអត្តប្រកបច្បាស់ដោយសព្ទទាំងឡាយមានឧបមាជាដើមឬក៏ដោយបទទាំងឡាយមានឧបមាជាដើមបច្ចមេវាក្យៈនោះឯងត្រូវបានគេហៅថាតបាកដីករណវាក្យៈណាអញ្ចឹងនៅក្នុងប្រយោគទាំងពីរនេះវាមានលក្ខណៈរបស់វាប្រយោគដែលនៅខាងដើមពុបវាក្យៈគេហៅថាអបាកដវាក្យៈណាដល់ពេលប្រយោគខាងក្រោយគេហៅថាតបាកដីករណវាក្យៈនៅក្នុងនេះលោកអត់ចោះយុបច្ច័យប្រយោគខាងក្រោយនេះដើម្បីឲ្យពាក្យហ្នឹងវាគ្រប់គណៈរបស់វាចាខ្លះគេថាគេលុបចោលកន្លែងត្រង់នេះមានមូលហេតុប្រកបរូបស័ព្ទអីចោះបច្ច័យចោះអីហ្នឹងណាបងណាចោះបច្ច័យចោះអីហ្នឹងបងនិមន្តអានបន្ថែមទៅនឹងយល់កណានៅក្នុងប្រយោគប្រភេទហ្នឹងបើកណាឃើញប្រយោគខាងក្រោយមានលក្ខណៈជាឧបមាហើយឧបមាហ្នឹងលោកមានហេមានចៈមានបណៈទាំង3ហ្នឹងណាមួយប្រកបអាហ្នឹងគេចាត់ទុកថាជាប្រយោគតបាកដីករណវាក្យៈហើយហេចៈបណៈហ្នឹងបើយើងប្រែតាមយោជនាលោកប្រកបលោកថានឹងធ្វើនៅអត្តហ្នឹងឲ្យប្រកបច្បាស់ណាប្រហិចៈបណៈហ្នឹងលោកប្រើនៅក្នុងអត្ថាតាំងបាកដាំងក្រោមីប៉ុន្តែដល់ពេលយើងយកមកប្រើយើងប្រើថាឧបមាថាឬក៏ដូចជាណាហើយនៅក្នុងនិបាតទាំង3ហ្នឹងលោកនិយមប្រើជាងគេគឺហេហ្នឹងណាយថាហេស្អីហ្នឹងចឹងកន្លែងហ្នឹងយើងប្រើថាហេដូចជាឬក៏ហេប្រៀបធៀបថាអញ្ចឹងទៅក៏បានដែរណា
លោកគ្រូបញ្យល់តែប៉ុណ្ណឹងព្រះអង្គទៅមើលឧទាហរណ៍ណានៅក្នុងឧទាហរណ៍នេះអាចារ្យលោកលើកព្រះអង្គណាយៈថាហិសគុណោរុក្ខំនិសាយៈនិលីយតេតថេវៈនិកហិតន្តੰតបាកដីករាំងភវេណាគេថាលេខ30នៅក្នុងហ្នឹងយើងមើលសេចក្តីលោកលើកឡើងថាដូចជាសត្វបក្សីដែលអាស្រ័យនៅដើមឈើណាកាលបើដើមឈើនឹងវិនិច្ឆ័យទៅហើយរមែងតំពូនសំងំដើមឈើដតីយ៉ាងណាមិញនឹកហិតក៏អញ្ចឹងដែរកាលបើស្រៈរាសៈនឹងត្រូវលុបបាត់ហើយក៏ទៅកាន់ស្រៈរាសៈដតីអញ្ចឹងប្រៀបធៀបរវាងបក្សីជាមួយនឹងនឹកហិតណាអញ្ចឹងបើស្រៈរាសៈនឹងត្រូវអាចារ្យលុបហើយក៏នឹកហិតនឹងឯងទៅកាន់ស្រៈរាសៈដតីអញ្ចឹងនៅក្នុងប្រយោគតបាកដីហ្នឹងការធ្វើឲ្យអត្តរបស់ពុព្វវាក្យៈដែលជាអបាកណវាក្យៈហ្នឹងឲ្យប្រកបច្បាស់ដោយការប្រើពាក្យឧបមាមិនចាំបាច់តែឧបមាជាយថាតថាអីទេឲ្យតែមានការប្រៀបធៀបនៅក្នុងហ្នឹងចាន់បានណាបងឲ្យតែមានអត្តប្រៀបធៀបឧទាហរណ៍ដូចជានៅក្នុងធម្មបទអញ្ចឹងបងឃើញលោកប្រៀបធៀបកន្លែងចកាំងអីវៈណាចកាំងវៈវហតោលោកចង់ប្រាប់ថាផលរបស់កម្មហ្នឹងវាជាប់តាមអ្នកធ្វើហ្នឹងដូចជាកង់រទេះដែលវាជាប់ទៅតាមដានជើងគោអញ្ចឹងបានន័យថាកន្លែងហ្នឹងកន្លែងសត្វលោកហ្នឹងអត់យល់កម្មដែលវាជាប់តាមទៅហ្នឹងអត់យល់ចាប់កម្មដែលយើងធ្វើឲ្យវាជាប់តាមយើងរហូតឲ្យតែមានឱកាសឲ្យផលវានឹងឲ្យផលណាប៉ុន្តែលោកខ្លាចយើងអត់យល់ព្រះអង្គលោកខ្លាចសត្វលោកមិនយល់លោកប្រៀបធៀបឲ្យយើងស្ដាប់ថាកម្មដែលសត្វលោកធ្វើទៅហើយនឹងវាជាប់តាមដូចជាកង់រទេះអញ្ចឹងណាបណ្ណាការឧបមាបែបហ្នឹងទៅយើងកាត់ប្រយោគទាំងមូលណាកាត់ប្រយោគទាំងមូលអាហ្នឹងរបៀបលក្ខណៈឧបមាវាអត់មានហេតុអត់មានអីសម្គាល់ទេប៉ុន្តែការលើកអាហ្នឹងទៅតាក់ទងនិយាយជាមួយនឹងអត្ថាលង្ការអីទៅអាហ្នឹងបានយើងបញ្ចេញរឿងអស់ហ្នឹងណាអញ្ចឹងលោកគ្រូបានបញ្យល់ឧទាហរណ៍ហ្នឹងប៉ុណ្ណឹងឥឡូវនិមន្តតទៅទៀតឧទាហរណ៍ខាងក្រោមនេះងាយបន្តិចមានហេតុមានអីដូចគ្នាដដែលប៉ុន្តែនេះបាទវាមាន3ប៉ុន្តែនិយមប្រើជាងគេគឺហេតុណាជាថាហេតុអីប៉ុណ្ណឹងណាគឺវាសម្បូរជាងគេជាថាហេតុសីយថាសីយថៃទាំងហេតុអីប៉ុណ្ណឹងសម្បូរណានៅក្នុងនេះប្រយោគអតាកដវាក្យៈសោសហជាតានੰអារមណាភិនិរោបនលក្ខណោកណ្ណលើកឡើងថាវិតកចេតសិកនោះឯងមានការលើកឡើងនៅសហជាតិធម៌នឹងឯងទុកក្នុងអារម្មណ៍ជាសភាវៈអញ្ចឹងលើកយ៉ាងម៉េចខ្លាចលោយើងមិនយល់ការលើកទេព្រោះនាមធម៌និងនាមធម៌ដូចគ្នានេះវិតកៈក៏នាមធម៌ហើយទៅលើកនាមធម៌ដែលជាសហជាតិធម៌លើកយ៉ាងម៉េចលោកឧបមាណាលោកឧបមាដូចជាបុគ្គលអញ្ចឹងអ្នកស្គាល់នៅរាជបរោះតែបរោះណាមួយអញ្ចឹងត្រូវការចូលទៅរកបរិជាគេត្រូវរកខ្សែស្រឡាយរបស់បរិជាមុនណាមានអីគេមានពុបរោហិតមានអាមាត្យអីចឹងទៅដូចគេចង់ទៅរកព្រះអង្គលេខាអញ្ចឹងគេចង់ទៅរកគេរកអង្គណាដែលនៅក្បែរព្រះអង្គលេខាមុនហើយគ្រូលេខាហ្នឹងតំណេស្មាមានអាចជួបបានស្មាមានចង់រកព្រះអង្គមេគាត់ទៅរកព្រះអង្គលេខាមកមុនដែរអញ្ចឹងណាអញ្ចឹងកន្លែងនេះលោកក៏លើកឡើងណាឧបមាប្រៀបធៀបណាប្រៀបធៀបដូចជាបរិសណាម្នាក់ដែលជាអ្នករស់នៅក្នុងភូមិអាស្រ័យនៅមិត្តរបស់ខ្លួនហ្នឹងដែលមានទំនាក់ទំនងជាមួយបរិជាឬក៏ពុបរោហិតឬក៏ពុរាជអាមាត្យអីហ្នឹងឯងដល់ពេលរួចហើយត្រូវការចូលកិលបរិជាត្រូវតាក់ទងជាមួយនឹងអ្នកបម្រើបរិជាហ្នឹងមុនបរិជាឲ្យចូលស្មាមានក៏ទៅតាមហ្នឹងអញ្ចឹងការប្រៀបធៀបវិតកៈនេះឯងលោកប្រៀបធៀបដើម្បីឲ្យយើងយល់លក្ខណៈរបស់វិតកៈហ្នឹងច្បាស់គឺលោកប្រៀបធៀបឲ្យយើងនឹងយល់ប្រយោគខាងក្រោយនេះទៅជាតបាកដីហេតុហ្នឹងប្រកបចូលមកដើម្បីធ្វើអត្ថរបស់ប្រយោគខាងដើមហ្នឹងឲ្យច្បាស់ដោយលក្ខណៈឧបមា
อาจารย์ปูกล้าโลกาเปียทัตตาปากระไดนั่นคือจีชมัวระบอุปมาน้องไอ้ปานตามเปิดเวียมเหมือนแต่ปนังเอ้โดยซาไอ้โดยซาเปียทาอุปมาตีให้เราขนมเตียทานั้นคือไปรูปรูมเราเราเตยเตียบ้านสมัยนี้ยังเรียนมาเลื่อนตีเต้าตำเนิบตีเต้าโปรยเมียนสมภาวกรบได้หายครูโสดดนติอุติหอข้างกลางนี้บางอันประทายมันคุณนายจ๊ะโปรเมียนจะกระไดอธิบายน้องนังปานาบางเปลปลายกลายคลายังอันอาเนี่ยดำใบกำเอาจะลำเนียนะจะลำเนียจะมวยนางปปูหยดเตะแต่ละยังปลายอุตหะโดยตับปลากระไดมันจังบาลูกครูเป็นปลายทางโจจัดปลายทางให้ปรีบเทียบท่าให้ปรีบเทียบท่าหรือก็ให้อุปมาโดยเจียอย่างมองอันปลายถ้าโดยเจียต่อเตะได้โปรไอโปรเปยังปลายหยดเตะนั้นเบียเมียนโดยเจียอย่างไรจังนั้นก็มาพระองค์จะลำเนี่ยโดยปลายปปูประเภทประโยคกระเมียหยดไอ้ยังจังเกียงปลายโดยเจียซ้ำโดยเจียไอ้ยังไงจังดำใบก็มาจะลำเนี่ยอุปมานั้นครูจานแบบปลายอุปมาโดยเจียปรีบเทียบโดยเจียไอ้เหล่านี้อาจารย์ลบสำนายประโยคปีคือประโยคตัวละให้เยอะนั่งตัวละให้การณะเวียเชียเปียธาตัวละให้เยอะนี้คือประโยคข้างดาวเมียนอัดนังเวียซัมกูบริโภให้ก็ปันตายอัดได้เลิกล้างถ้าซัมกูให้นั่งไตรโลเยอะนั่งอัดจื้อเจี๊ยจังดำใบเอาพออังจื้อเจี๊ยนกนองกาโปตกนกนองปปเวียเจี๊ยนั่นอาจารย์เติมโปตัวละให้การณะเวียเจี๊ยนั่งมาประทายเตียดเปียธาตัวละให้การณะนั่งปลายธาเวอร์ปปเวียเจี๊ยเนี่ยเพราะปปเวียเจี๊ยนั่นคือชมถัดตัวละให้ปนดายังหายังตัวเสดหัดตัวละให้เวียเชี่ยปนตามพัดแต่ตัวละให้แต่เตะต้องกับมาได้คือบานในทางอัดนังเวียมวมูลเวียอาจเอายังชื่อว่าได้ปันได้อาจารย์เนี่ยตายกับปีใครโลเยอะมาจัดจังเติบเทอประโยคในเอาข้างกลอยตัวละให้นั้นมวยติดแต่หาถัดตัวละให้การณะจังตัวละให้การณะนั้นปลายทางเทอเอาตัวละให้นั่งไอ้เอาเวียมวมูลไปยังก็ทัดดุปานในถัดเทอตัวละให้นั่งปีดองอุติหะลูกครูเยอะนะสมัยหมดนะเราไปกลายเตี้ยลูกครูนั่งแต่ละเงี้ยมองบุญมองพรามนั่นคือเมียนคลาเมียนกายแต่เจาะมาพักสักนั่งปนักเมย์ยอดชื่อจังครูพระธรรมะมามันชื่อตัวสุตาการว่าเราไปกลายนั่งครูสอบปริยนะครูเวเนี่ยเราอายุเพิ่มวัยน้ำเวมัดมาไงสอบปริยเราเมียนต้องเวียร์เทยมองเมื่อตอนนากับบ้านนะให้บักเรนอัตไตรเล็กเยอะมากไตรจังเป็นในเขมรยัดชื่อลูกครูปราบทานน่ะตัวสู้จ้าเราไปประโยคได้จ้ากันใจเขาหรือน้ำปัดเมนะอันนั้นไงคือหาทัดตัวละให้ปีดองจังปีมดลูกครูใจมาดองไงเรื่องนั้นเกิดปัดได้ปันได้เนี่ยสนับอาจจะชื่อเจี๊ยจังเติมเกิดเถอประโยคตัวละให้นั่งมาไทยมวยเตียดจังตัวละให้ทางไกลได้ไทยมวยเตียดนั่งเกี่ยอ่างดอลซาแผลกะได้บอกเปียจาทลโปลอ่างดอลกปีประไตรใบดออ่างดอลอัฐกถาอ่างดอลไอ้นั่งอุตหะลูกครูใจท่าเนี่ยบอลนะยังอ้อยสัตว์โลกนั่งสำรัจเราสิได้ปัฒนาต่างปวงไปครูอธิบายกันทารำเพยังครูใจไปยอบอกนะเหตุไอ้บานอาจารย์เฟอร์ปน้ำปล่อยจ้าเต้ากายสมบัติต่างอ้อมันเป็นตำการแต่กาเปียอันตรายจ้าเต้ากาต่างบอลนั่งสำรัจละโหดปตอตลอดเปลี่ยนในเปลี่ยนเนาะจังฟังอาจมันชื่อทางบอลนั่งเวียมอาจเมียนกำลังเมียนสมรรถเพียบปนนั้นเลยจังครูก็อ่างซาแต่กะสับเปียเตเวียผิปัดเทนเตเราขนมเปรี้ยวบะไลจังเมาถ้าเตวดานั่งมันนึกต่างลายนั่งเต้ากาเราสิกได้ปัฒนานะบอลนั่งไอ้ยังสิกได้ปัฒนาเราก็มันดูเตวดาต่างนู้อ้อยสำราญจังอาการเลิกซาแต่กะมอนั่งคือที่เราตัดเฟื่อตัวละให้ได้ลูกครูอธิบายนั่งสิกได้นั่งแบบปัดได้อันนั่งแบบมามูนั่งปันนัดเฟื่อมามูนั่งมามูเตียนปันได้มามูในเฟื่อทางกลอยนั่งคืออ่างเราซาแต่กะแต่ทลบเมียนโบราณนาจาเฟื่องทลบโปอะไรจะได้จังเติมบานจีติดเราใจเตี้ยตีมุ้ยปองอ่างดอลสัพเพียเวบานในทับ
สเพียบปัดตามเพราะกระไดโดยหลวงครูใหญ่ท่าอาจจะเกียงโซลานั่งแต่ดอกไงเล็กคือเวพลือจังครูท่าบางcái gìอาจารย์นะพลือไม่กระดุมแต่ดอกไงเล็กอย่างโซลานั่งเวพลือโดยเปรียจันนั่งเปรียบตัดยังอ่ะแต่เป็นเปรียจันนั่งเรียกลางเมาส์เปรียบตัดนั่งบนเล็กเต่าอันนั้นไงที่เขาท่าสเพียบเวพรอกระไดนี่เจี๊ยบบอสัตโลกอ่างน้องสเพียบระบอบปรอกระไดวันนั้นว่าอ่างเปียได้เนี่ยเกทลับโกลสับเยบิมนนั่งเมาส์อันนั้นเกท้าอ่างบอลเปียได้เวทลับเมียนประกอบเมาส์อันนั้นเกเลิกยกเมาส์ได้อันนั้นเวทเตะตวงจมูกนั่งซาตะกะนะจังนิมนต์ต่อตะเตียนอันนี้ประกาศนี่บองอ่านคุณนายจ๊อกนกนงกาปลาในบ้านคือปลาให้จับปนักโดยเนียปนักสมบูรณ์ยังเก๋คือให้นางไอ้สมบูรณ์ยังเก๋น่ะจับปนักมันเศร้าสมบูรณ์ได้โยมาปลาขนมนั้นให้โยจะนี้ลงอธิบายให้ได้ปลาจะตัวละให้นั้นอธิบายโดยเปียทาสัจจังจังเตอบันยังปลายทาให้เมนปิดน่ะให้เมนปิดบานในทาปีเอาไว้ได้ยังเจตังประมาณนั้นvừaปิดโดยซาแต่กะได้ยังน้ำเมาน่ะได้ยังน้ำเมานกนงตัวปีโลกใจก็ละให้การณะเวกเจนั้นจีปีปากกาให้นกนงปีปากกานั้นมวยใจตัวจีปีเดียดจังสำหรับตัวบุญน่ะจังนกนงนี้อาจารย์ลูกใบใจเอาเยอะน่ะใบใจอย่างไม้ท้าปดเทียตีนังให้ปลาเทนเนี่ยบทนังอากระเมะตัวละให้อย่างบานในทาซาตะกะแต่ยังนำเมาเมียนปีระบอบซับบรอต่างหลายเมียนประพฤติเจดังเกี่ยจับตกท้าเจียอากระเมะตัวละให้เยอะตัวละให้การณะเวียเชียอันนั้นคือหาท้าเจียประเภทอากระเมะตัวละให้ปันได้ใบยังอ่างนตรองกลายนาซ้อมไฮซ้อมพอลโดยลูกครูเลิกล้างเปรียบตัดไอเวียตามโปรก็ได้โยมเอาปรีบทิพย์นังโซลาอาจารย์แดนสนับยันอันนั้นคือหาทายศเตะนะยศเตะตัวละให้กันมาเนี่ยปันได้บัสันอ่างดูรอโดยตลากาเกี่ยวกับฉบับยังกระทำนั่นในไอ้เนี่ยเมียนโตปันปันนะโดยเมียตราฉบับเราตรองกลายนี่กลายนี่ยังอันนั้นคือหาท้าอากับเมียปันได้จำพวกบาลัยเยิ้งไปนายยัยนองอากับเมียคือเยิ้งจับรับลูกน้ำเปรียบบาบาลัยปันได้อาจารย์ลูกท่าทรงใบแต่นกน้องอัฐกถาใดกาก็จับตกท่าอากับเมียบานปันได้ไปอัฐกถาโป้อากับเมียระบอัฐกถาคืออ่างดอลเลยนะเปรียบบาลัยคือเปรียบปดดอลไปใดกาโป้อ่างดอลเปรียหัฐกถาหนึ่งเปรียบบาบาลัยโดยเยิ้งไอ้เจ๊อ่างทั้งอ้อฮะตั้งใดกาตั้งประกาศนอนตราไอ้อ่างทั้งอ้อมองยอมมานัดบ้างน่ะจังบางเคยอาจารย์อะไรดีอ่างอ่ะอ่างเปรียบปดตองให้อ่างอัฐกถาดาวไปไกลลูกตัดอัฐกถาเจ้าลูกตัวปรังเนาะอธิบายเปรียบปดเนาะเคยลูกตัดอัฐกถาเจ้าเลยเงินเคยเนาะบางเงินเรียกเคยเนาะมาลูกตัดอัฐกถาเจ้าลูกทำไหมลูกทายการอธิบายมานั้นเปรียบบาลัยเมียนวิเมียนอัดอย่างบริโภคหายอัฐกถาตัวโปสงขายบันติย้ำแต่โยมาเถอะกัดเจ้าเลยน่ะลูกทากูแต่การยกอัดในเมียนขนมเปรียบบาลัยบาสันเจียโลกเราไปจนยังสู้แต่เจ้าอาจารย์จองพวกฮะมาเถอะบาเปรียบบาลัยเมียนหายยังจะสู้โลกจังไว้เนี่ยนะยังมาโลกบ่อสายทำไมปันเนปลายใจอ๋อสำนักโลกไตกำนาบริโลกธาไหมเนปลายเป็นดอยไก่ก้อจะโยกโยจัดดอกสาเนคล้าวเลิกล้างเจียวโวหาเจ้าตรองนักดอกตรองนู่จังมาในทางเนปลายนั้นก็บาโลกธาจังก็ยังตัวสู้โลกดอกเตี้ยน่ะดอกเตี้ยน่ะดอกโลดจะยังจะมันมือấyยังมือตาอาจารย์เนี่ยไปกะปียังมือตาอาจารย์สักกันนี้เตะอ่ะลกดอกมกมัดตีปนี้ลกโยปฏิรูปลกโยแต่ตาอาจารย์อย่างนั้นลกมันทานะลกภาษาอาจารย์อย่างนั้นเป็นทำเมียนอัดวิสัยอาจารย์ต่างๆนั่งอัดโยแล้วน่ะเห็นไหมลกไอ้สู้ท่า
មុខមាត់តិបនីនិងបតិរូបសទ្ធិមិនយកសូត្រវិចារណាមកអធិប្បាយហើយលោកថាយល់មិនដល់ហើយលោកមិនហ៊ានថាអាចារ្យវិចារណាខុសណាអត់ដល់ពេលបតិរូបសទ្ធិហើយនឹងមុខមាត់តិបនីលោកតាត់ចោលលោកក៏ទៅសារវិចារណាអាចារ្យទាំងអស់នោះមិនធ្វើតាមវិចារណាចឹងបានន័យថាលំបាច់ណាអាងតែខ្លួនឯងចេះណាបានទៅពីតាណាអាហ្នឹងដល់ពេលចេះច្រើនទៅក៏ដោះសារគ្រប់កលល្បិចចឹងបានចាស់ពីដើមថាម៉េចអ្នកប្រាជ្ញចុះដៅអ្នកខ្លៅឡើងឋានសួគ៌ទៀតណាណាយ៉ាងហៅថាទល់ហិករណៈពេលដែលតសម្មាសគេប្រើរូបស័ព្ទដើមគេយកទៅទល់ហិទៅតែព្រោះហេតុអីគេយកទល់ហៈស័ព្ទមកតជាមួយនឹងករណៈដល់ពេលធាតុដល់ពេលស័ព្ទនៅខាងក្រោយសម្រាប់រូបមកវិភូធាតុឬករៈធាតុចុះអ៊ីវិច័យចឹងទៅជាទល់ហិករណៈជាមើលអាចារ្យគ្រប់គ្រឿងដែលលឺអត់អាចារ្យគ្រប់គ្រឿងគាត់ច្រៀងចំបៃអាចារ្យគ្រប់គ្រឿងគាត់រៀនចប់សាលាបាលីជាន់ខ្ពស់ដល់គាត់ច្រៀងចំបៃគាត់ថាអ្មេចគាត់ថាព្រះជុះអាចតាណាក៏គាត់ដឹងព្រះនោមតាណាក៏គាត់ដឹងគាត់មាននិយាយពាក្យឯណាសំគូថាព្រះឯណាធ្វើសរីរៈបលាញ្ចៈឯណាអត់គាត់ចេះច្រើនពេកដល់ហើយបងដែលលឺអាចារ្យគ្រប់គ្រឿងអត់អ្នកច្រៀងចំបៃមែនទេអាចារ្យគ្រប់គ្រឿងហ្នឹងពីដើមគាត់នៅតកែវដល់ពេលរួចទៅគាត់ទៅនៅពពតអាចារ្យគ្រប់គ្រឿងហ្នឹងចេះបល័យសម្បើមណាប៉ុន្តែពេលនិយាយព្រះវិញមើលងាយព្រះហ្នឹងអាចារ្យគ្រប់គ្រឿងឈ្មោះគាត់ឈ្មោះស្អីទេឈ្មោះយ៉ាងហ្នឹងមិនចាស់ស្អីទេប៉ុន្តែគេហៅរហស្សនាមគាត់ថាគ្រប់គ្រឿងគាត់ច្រៀងចំបៃបដាគាត់លេងចំបៃទៅរំវងរំអីយ៉ាងទៅណាគ្រូទៅលេងស្រុកទៅលោកគ្រូនៅតកែវក៏លោកគ្រូនៅវិក្មេងឆ្នាំយើងប្រហែលខ្ទង់87 88ជិះរថភ្លើងពីស្រុកលោកគ្រូទៅដល់ពេលទៅដល់បងប្អូនគេធ្វើសង្ឃទានគាត់មកច្រៀងចំបៃហ្នឹងកាលសម័យនោះគេឲ្យគាត់30រៀលគាត់ច្រៀងចំបៃឲ្យ30រៀលសម័យនោះច្រើនណាស់ណាអាក្តាស់20យើងប៉ុណ្ណារូបពណ៌ស្វាយរូបកបីគេទឹមកបីគ្រូឆ្លងកាត់ច្រើនជំនាន់ណាបងណាមន្តតទៀតនៅក្នុងកន្លែងនេះលោកគ្រាន់តែបែងចែកឲ្យយើងហ្នឹងគឺទលហីណាដែលអាងដល់សាតកៈមានព្រះអដ្ឋកថាព្រះបល័យជាដើមហ្នឹងគេហៅថាអាកមៈទលហីដល់ពេលយើងអាងដល់ហេតុនិងផលតាមសំគូរបស់សត្វលោកដែលយើងមើលឃើញដូចគ្នាគេហៅថាយុត្តិណាយុត្តិនេះគឺវាចេញមកអំពីពាក្យថាសំគូនឹងឯងប្រយុត្តិហ្នឹងវេវចនៈរបស់ពាក្យថាឲ្យចិត្តខ្ចាក់ណានៅក្នុងកន្លែងនិយមរបស់លោកសម្ដែងគាថានិយមលោកប្រើពាក្យឲ្យចិត្តខ្យាបានន័យថាតាមសភាពសំគូដល់ហេតុនិងផលអញ្ចឹងឧទាហរណ៍ដូចយើងអាងទឹកវាហូរអំពីទីទួលមកកាន់ទីទាបណាហ្នឹងសភាពប្រព្រឹត្តទៅតាមសំគូដល់ហេតុនិងផលតាមប្រក្រតីរបស់សត្វលោកណាយ៉ាងណាមិញទានដែលបុគ្គលធ្វើក៏វាដូចគ្នាអញ្ចឹងការអាងមកបែបហ្នឹងគេហៅថាជាប្រភេទប្រព្រឹត្តទៅតាមប្រក្រតីរបស់សត្វលោកអញ្ចឹងគេហៅថាជាសភាវយុត្តជាយុត្តិទលហីហើយយុត្តិទលហីហ្នឹងវាចែកទៅទៀតហើយដល់អាកមៈទលហីហ្នឹងក៏ចែកទៅដែរណាអញ្ចឹងនៅក្នុងហ្នឹងទលហីករណវិជ្ជាដែលយើងបែងចែកណាបែងចែកទៅហ្នឹងព្រះអង្គឃើញនៅក្នុងកពីមង្គលណាតេនវុត្តញ្ញហេតាំងអីហ្នឹងណាសបោមានអត់តេនអ្នកថាតេនណដ្ឋកថាយ៉ាងអីហ្នឹងមង្គលសបោណាហើយនិបាតទាំងពីរទាំង3ហ្នឹង
ឧស្សាហ៍សបោជាងគេហ្នឹងហិនឹងចាក់ច្រើនជាងបណ្ណៈហើយហិហ្នឹងច្រើនជាងចាក់ទៅទៀតប៉ុន្តែលោកអ្នកចាំបត្រៃបិដកដោយអាចារ្យអគ្គញាណវង្សៈលោកថាអគ្គញាណភិវង្សៈលោកថាអត់ទេសង្កេតទៅឃើញហិនឹងចាក់ហ្នឹងប្រើសំស្មើដៃគ្នាប៉ុន្តែបណ្ណៈបន្តិចជាងគេនៅក្នុងទល់ហើយហ្នឹងណាអញ្ចឹងក៏ថាតាមលោកទៅព្រោះលោកគ្រូក៏មិនចាំបត្រៃបិដកដែរណាលោកអ្នកបត្រៃបិដកអត្ថកថាបល័យសង្ស្ក្រឹតលើលោកទៅស្មើដៃគ្នាបងពេលប្រែមង្គលជួបសបោណានេះអីនេះក៏សបោដែរមង្គលណាហើយពេលដែលមានអញ្ចឹងប្រែច្រើនរបៀបបងណាដូចចេះអីពាក្យដែលលោកពោលឧទាហរណ៍ថាមង្គលអធិបតីលោកនាំមកអញ្ចឹងព្រះអង្គក៏ប្រែច្រើនរបៀបណាយ៉ាងវចនាងរីពាឯណាអដ្ឋកថាចរិយេអ្នកគឺព្រះអដ្ឋកថាចាវុតាំងពោលហើយអដ្ឋកថាយ៉ាងក្នុងគម្ពីរអដ្ឋកថាយេអ្នកប្រហែតឯណាទេអ្នកប្រហែតនោះតាំងវចនាងរីពានោះមេយាគឺខ្ញុំវុតាំងពោលហើយអធិក្នុងទីនេះណាហ្នឹងក៏ប្រែអញ្ចឹងក៏បានណាបើព្រះអង្គខ្ជិលញ៉ៃច្រើនប្រែតាមធម្មតាក៏បានណាមិនចេះតែឃើញទេអ្នកប្រហែតនោះទាំងអស់ទេក៏មិនណាកាលមុនគ្រូបរិញ្ញាព្រះអង្គផាន់ប្រែឡើងចង់គ្រប់របៀបតាមយោជនាលោកប្រកបបានក្នុងព្រះអង្គផាន់នៅសល់ប្រមាណលោកថាមករៀនបល័យដំបងលោកថាទៅតាមគ្រូលោកមិនដឹងអាណាស្អីផងដល់ពេលគ្រូដេញដាល់ថាផ្លេចអស់ហ្នឹងតែស្មាមិនចេះផងថាតាមលោកគ្រូមិនដឹងបន្ទោសថាម៉េចលោកថាមិនដឹងលោកតែកាលមុនលោកមានដែរមើលសភៅណាលោកមើលទូរស័ព្ទយ៉ាងឯងប្រែកពីតាមគ្រូរដងកោហ្នឹងណាលោកមើលទៅទូរស័ព្ទយ៉ាងឯងគេរុញដល់ណាលោកដល់ហ្នឹងហើយលោកអត់មានសភៅទេដល់គ្រូមកដល់កន្លែងលោកថាណាសភៅរៀនយ៉ាងឯងថាអត់មានផងនេះការលោកគ្រូបង្កើតពាក្យថាលោកស្រោបគណៈនិមន្តតទៅទៀតនៅក្នុងហ្នឹងគេបងឃើញឧស្សាហ៍ចំណាំងាយចំណាំជាងគេណាព្រោះលោកប្រើមិនត្រឹមតែប្រើហិចៈបណៈប៉ុណ្ណឹងទេលោកមានពាក្យឲ្យយើងងាយចំណាំណាដូចជាតេអ្នកវុតតាំងស្អីហ្នឹងជាដើមហ្នឹងគឺលោកឧស្សាហ៍លើកយកមកប្រើណានៅក្នុងមេរៀនមួយនេះបានគ្រូចែកឡើងល្អិតបានចាំលោកគ្រូធ្វើ PDF ឲ្យព្រះអង្គយកទៅអានមេរៀននេះគេយកទៅធ្វើជាមេរៀនឲ្យព្រះអង្គចន្ទ្រារៀនណានេះលោកគ្រូបរិញ្ញាដំបងក៏អត់ទាន់មានកពីគ្រូយកហ្នឹងឲ្យមកបង្ហាត់គ្រូទៅសេប្រហែលថ្ងៃយកមកឲ្យរៀនណានៅក្នុងហ្នឹងយតិទលហ័យនេះអត់មានអីទេគឺអធិប្បាយតាមមតិរបស់យើងខ្លួនឯងណាបងអធិប្បាយអញ្ចឹងប៉ុន្តែព្រះអង្គអាងហេតុផលណាអាងហេតុផលដោយលោកគ្រូលើកហេតុផលព្រះអង្គតិចមកអញ្ចឹងអាងហេតុផលអញ្ចឹងប៉ុន្តែដល់ពេលអាគមៈហ្នឹងគឺអាងពាក្យបុរាណអាចារ្យឬអាងប្រពុតអីជាដើមអញ្ចឹងដោយព្រះអង្គបដៅកូនចៅថាខំរៀនខំសូត្រទៅណារៀនសូត្រទៅវិចេះដោយបរមងយលោកថាអញ្ចឹងកូនណាយកាត់ជាប្រុសរៀនឲ្យសពសោះកុំឲ្យសល់អីការអាងដល់ពាក្យប្រេងព្រឹត្តបុរាណអាចារ្យបែបនោះឯងគេហៅថាអាកមៈទលហ័យណាឲ្យតែអាងដល់ពាក្យរបស់សពបរោះជាដើមពាក្យថាពុទ្ធាទីណាំងហ្នឹងមិនមែនអាងដល់ព្រះពុទ្ធតែមួយទេអដ្ឋកថាដីកាសពបរោះទាំងឡាយក្រៅពីព្រះពុទ្ធអង្គដោយព្រះសុទ្ធធម្មថេរដោយព្រះអាចារ្យតែងកពីសង្ឃហៈតែងអីផ្សេងទៀតអញ្ចឹងណាអតិស័ព្ទហ្នឹងរូបរួមដល់អ្នកសាតកៈរបស់អ្នកខាងក្រោយទៀតយល់បានណាបងណាអញ្ចឹងមិនបាច់ចាំព្រះអង្គលំបាកច្រើនទេចំណាំតែឃើញទេអ្នកវុតតាំងបិតាញ់ហិតាំងអីហ្នឹងគឺតែយល់បានហើយតែណាបងចន្ទ្រាណា
và trong đăng cho bác trăm lục rú đặng mà phay bây giờ bác ơi chạy cầm coi rùa mong nè rùa xạ mờ dừng chụp này phê một máu nó trong đăng rùa mờ hết ăn hạt phò riêng luôn mà nè hay lục rú coi ra vì miệng coi là tiếp bên đi chụp đây bọn ai prai rồi vô pi sầm man vô pi ắt hạ sa là ni nóทำ club เรียนปลายฝ่ายปลายกันเลยโปรแกรมบางให้เอาบางปรึกษามาหนักใบบุญกรมนะมั้งแต่ไม่จังเลยจะใส่แล้วคราวนี้ยังต่อมาในติเตียดบางโดยในชั้นอาจารย์ลงอธิบายลงทาการโบเชียเราบอกว่าโดยครูโบเชียนั้นโดยเชียประพฤติเปรียอะไรยาซาเวทต่างๆนั้นคือการโบเชียนั้นสมมติทาเชียบอกว่าเลยครูโบเชียตามเปลี่ยนนี่โลโก้ครูนไออุทธรณ์อัฐกถาโลโก้ครูนไอยังโลกอธิบายเปลี่ยนนังปราบเยิงอุทธรณ์เมื่อเนี่ยได้ครูโบเชียนาคลาเมียนประพฤติเมียนไม้เอาเมียนสมัครเมียนอะไรยังครูโบเชียเราเป็นจังโลกใหญ่จังnóโลกคลายเยิงก็จื้อโลกอธิบายขายบุคคลนังกูนังเตียนโปรเทอร์นังประโยชน์สกไอ้ดอลเยิงนังออกกายุ่งไว้นึงน่ะนั่นจะเอาไทยยุติวันนั้นบอกสั้นจะโลกอ่างเราเปลี่ยนมาไล่ตะมองจะเอาท่าอากับเมียอย่างนั้นตอนมานี่ยังmới đây nên nhá cứ ăn miếng ăn đau bọc con na đấy cứ lột lợt lang mất ha sạp thà cái hạt thà sạp đang cứ sông bay phụ đại chỉ bọc con cu về chẳng cứ sắp tới dốt tệ thằng mà đây lục ru lợt là nè prep tính lịch prep chăn prep lá này anh đang cứ việc sập hia việc bao việc nhá ngồi ta ăn hai tầng kho nhá hai tầng kho là ngồi xong hia tới thì hào thá dốt tệ toàn là hay nè phần đấyเราเป็นอ่างเราประพฤติอ่างเราเนี่ยนาทลับโปทลับเยปีมนม้าแกหาวท้าอากับแม่น่ะนั่งอากับแม่นั่งมือตะปุเมทวีนั่งเอาแต่จังทาพองจันเตรียมเมียนตุน่ะตรกพระปีในมาทำมาเลี้ยนเรียลเนี่ยเมียตราชิโยงตามเมียตราฉบับปันnàyน่ะนั่งไอ้แกหาวท้าอากับแม่โดยพองตัวเตสนาเนี่ยเนี่ยโดยเปรียบบัลลัยสำได้ทางเจนนั่งไงแกหาวอากับแม่ไอ้เยาวรานี่บ้างnè hay là đang ấy người dân thì dùng prai tham mến bất hệ men bất nè hay chạm phần ấy nắng có dân chạy prai trơn hệ có prai trơn phần tá đo phần nặng sao vậy nè đây a của mẹ đi đọ vì miệng quờ ra đấy bọn nè này bọn mở còn bố mà cha lúc bây giờ làm mấy lúc bây giờ phía này là nóng ba chiêng nóng bọt giống một hạ cả bật tẹt hay đó đối mà hai ấy ban chỉ hiền tha chiêng nóng nóng bọt háo cả bật tẹt nè màu của bị chan để bột tệ bật tị bạn nè lộc bồn cha chẳng ai ở đây cái háo tha của mấy ai đời xa ăn đào bột qua đợt tây ăn à cha đợt tây ăn đào sập vào đợt tây căn ba này nó vẫn nè tích chọc của vi năng ngày năng tưởng mình chọc đây bọn riêng tờ màu trục màu ban là bọn do là năng chọc đó lục ru bằng hạt sầm quan về sầm quan mạch ban chẳng ấy lục thơ tam lục biệp bồ đàn na cha lục phơ bây giờ tầng on đi bọnอัฐกถาได้โลกตายนั้นวิโยคตรงนี้สัตย์ใจมาปีสมนูเด้น่ะสมนูจำลายเด้เปียได้เยอะเคยตัวใบจอดเมียนสมนูไปตรตังสมนูตกจังเติมเมรินจงกลายนกน้องกันทาเพรณะนี้เกี่ยเยอะปีจอดตนาปะนังปริหาระปะดังใบเอาเยอะนั้นเจ๊ดังทาเปียนั้นชลายสมนูใบมาอุทธรประโยคในยังชลายสมนูใบมาบานจีเมียนใจประโยคนังเมาน่ะยอดว่าได้ผมอันนั้นติเวทเตะตรงจมูกนั่งเรียนอนุสัมทิเตะตรงจมูกนั่งไอ้ยังไงตะเนียตะวันตะเมาปัญหาใดซาแต่ยังเรียนตัดบานได้เรียนเรื่องเตะตรงจมูกอนุสัมทิเตะตรงจมูกไอ้นั่งเวียนลูกบ้าอุทธรณ์ฮะ
ហេតុអីបានជាព្រះអាចារ្យពោលពាក្យថាតថហេបដិតថហេបដិសង្ខាយោនិសោចៃវរੰអញ្ចឹងវាមានពាក្យវាចេញមកពីសំណួរហ្នឹងទៅបានអាចារ្យពោលពាក្យថាតាំងខនិកបច្ចវេខនេអ្នកបរិភោគៈសម្ងបច្ចវេខេតពាំងហ្នឹងណាពាក្យហ្នឹងគឺដើម្បីកាត់សេចក្តីសង្ស័យអញ្ចឹងចាំលោកគ្រូធ្វើក្បួនហ្នឹងប្រកេនបន្តិចមកព្រះអង្គអាចយល់ធ្វើជាគំរូណាហើយព្រះអង្គសាកល្បងខ្លួនឯងកើតអាហ្នឹងរឿងរបស់ព្រះអង្គឯងគ្រូដឹងតែបរៀនឲ្យគ្រប់ចាប់ម៉ោងឯងណាគ្រូរៀនកពីហ្នឹងដំបូង 5-6 ខែរៀនណា6 ខែចប់ហើយបានរៀននិបាតនិបាតតថទីបកៈហើយបន្តមកបានរៀនវាខ្យថទីបកៈទៀតមករៀនម្ដងមកកពីដែលប្រហែលគ្នាហ្នឹងរៀនឡើង2 3ជុំគ្នាអញ្ចឹងណាហើយគេឲ្យយើងទិញចាំដោយកថាភរណៈនេះយើងទិញចាំមកចាប់ពីគាថាលេខ7មកគឺយើងត្រូវទិញណាទិញអាចារ្យដែនអត់ទិញមិនហ៊ានទិញប្រព័ន្ធដេញចេញពីផ្ទះមិនហ៊ានទិញណាឆ្លើយនេះព្រះអង្គអានសេចក្តីបញ្យល់នឹងខ្លួនឯងណាឥឡូវនេះអាចារ្យលោកប្រាប់ថាពេលសរុបវាទៅវាមានដល់ទៅ4ប្រភេទណាមានដល់ទៅ4ប្រភេទលោកគ្រូសរុបប្រកែនយុត្តិទលហ័យនេះវាមានយុត្តិទលហ័យករណៈមានអាតមៈទលហ័យករណៈសភាវៈទលហ័យករណៈហើយនឹងមួយទៀតគឺភចតរេកៈទលហ័យករណៈអយុត្តិសភាវៈស្អីហ្នឹងព្រះអង្គយល់បានប៉ុន្តែមកដល់ភចតរេកៈនេះព្រះអង្គរៀងលំបាកយល់បន្តិចឧទាហរណ៍ថាចង់ធ្វើអត្ថរបស់ប្រយោគខាងដើមឲ្យច្បាស់នេះអាចារ្យឧស្សាហ៍ប្រើណាឧទាហរណ៍ថាយើងនិយាយថាទឹកវាហូរហ្នឹងដូចទន្លេសាបយើងអញ្ចឹងទឹកហ្នឹងវាហូរទៅដល់ណាទៅដល់វត្តក្រោមអញ្ចឹងវាហូរវិលមកវិញទៅដល់វត្តក្រោមវិសិមរៀបវាមិនដល់កន្លែងវាវិលមកមុខវាំងយើងវិញចុះវាបែកនៅពីមុខវាំងយើងចេះទៅរហូតដល់ខាងនេះវាមិនហូរបកវិញចាវាមិនមែនហូរទៅចាក់ស្ទឹងសៀមរាបទេអាកន្លែងបដិសេធថាវាមិនហូរទៅកាន់ស្ទឹងសៀមរាបហ្នឹងឯងគេហៅថាភចតរេកៈណាហេតុអីបានពាក្យនេះគេហៅថាភចតរេកៈភចតរេកៈហ្នឹងគឺជាឈ្មោះរបស់អ្នកបដិសេធៈណាឈ្មោះរបស់អ្នកបដិសេធៈណាបានន័យថាអត្តបដិសេធទាំងអស់គេហៅថាភចតរេកៈណាកាន់បានទេបងណាឥឡូវថ្ងៃនេះព្រះអង្គយកប៉ុណ្ណឹងសិនចាស់ចាំលំអិតនៅសប្តាហ៍ក្រោយ